បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះខ្ញុំនាំបងប្អូនគ្នាមកមើលសត្វចិញ្ចឹមបាទនេះតូតូបាទហើយនឹងសត្វឆ្មាបាទកំពុងតែដេកលេងនៅសួនខាងក្រោយបាទហើយនេះជាផ្កាបាទ Okay what are you doing are you okay good you like garden and just rest and he is a good friend with cats and always love and stay to each other នេះបងប្អូនអរគ្នាបាទហើយនេះក៏ជាដើមឈើដែរដែលបានដាំបាទជំវិញហ្នឹងហើយផ្កាខ្លះហើយបាទនេះបងប្អូនអរគ្នាបាទការងារពេលល្ងាចហើយនឹងពេលចុងសប្តាហ៍គឺនៅខាងក្រោយហ្នឹងបងប្អូនអរគ្នាដើម្បីរៀបចំសួនបានបន្តិចបន្តួចហើយដាំថែមអញ្ចឹងណាបាទហើយនេះនៅខាងក្រោយមួយទៀតបាទអូខេអញ្ចឹងមើលបាទចេកបាទអញ្ចឹងអ្នកទាំងអស់គ្នាបាទនេះជាសកម្មភាពនៅខាងក្រោយការរៀបចំបាទមិនបានជាស្អាតអីទាំងអស់ទេបាទអញ្ចឹងតាមពេលវេលាតាមកម្លាំងបាទអូខេ